ติ๋มจ๋าខ្ញុំឃើញវាធ្លាក់ពីលើមិញតែសោះវាខំគ្នាតិញចក់ខំរាំងវិញតែតែសៃឡានីអត់មានចលនាទៀតទេសង្ស័យវាងាប់ហ្នឹងហើយតែប៉ុណ្ណឹងបានបានទីចក់មករោងទៀតហើយតែយើងទៀតមកហើយបានហើយចង់បានមកជើងតែណាទៅចង់អមមកយាយទៀតមកវិញរូលហ្នឹងឯងអាយចង់អាយចង់មកវិញគេគ្នាពីមើលមកឯងមកជីវិតធម្មជាតិសាហាវណាស់អស់ចាហ្មងអូយកាប់ចាក់ឡើយហើយ